នេះគឺជារថយន្ត Bentley Bentayga EWB Mooliner Don't be afraid to catch feels. Ride dropped up and chase thrills. ជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូមុនខ្ញុំបានបង្ហាញអំពីរថយន្ត Sedan មួយរបស់ Bentley មានឈ្មោះថា Flying Spur Mooliner ជាប្រភេទ Plug-in Hybrid ឥឡូវគឺយើងនិយាយអំពី SUV ដ៏ប្រណិតមួយដែរ Bentayga Mooliner តែឡាននេះគឺអត់បំពាក់ជាមួយ Plug-in Hybrid ទេហើយបើយើងនិយាយអំពីរូបរាងវិញគឺស្អាតគ្រាន់តែឮឈ្មោះថា Bentley ក៏ដឹងថាជារថយន្តប្រណិតមួយរបស់ចក្រភពអង់គ្លេសដែរមែនទេអញ្ចឹង Bentayga នេះបានផ្លាស់ប្ដូរបាណាមុខស្អាតមែនទែនហ្មងហើយភ្នែក Bentley គឺតែងតែបំពាក់ជាមួយនឹងខាងក្នុងប្រភេទ crystal មើលមកគឺដូចត្បូងពេជ្រអញ្ចឹងគឺស្អាតមែនទែនអញ្ចឹងឥឡូវយើងមើលអំពីរូបរាងនៅខាងក្រៅកន្លែងនេះវិញគឺដាក់ chrome Mooliner តែម្ដងបាទបញ្ជាក់ពី version Mooliner អញ្ចឹងស្អាតមែនទែនសូម្បីតែយ៉ាន់ក៏ chrome ដែរហើយកន្លែងនេះគឺប្រភេទទឹកប្រាក់ស្ងួតវិញស្តៀងទៅនឹង Flying Spur Mooliner ដែរអញ្ចឹងសម្រាប់រូបរាងគឺ elegant ហ្មងអញ្ចឹងអ្វីដែលខុសប្លែកពី Bentley ដែលយើងធ្លាប់បិទរាល់ដង Bentayga ដែរពីច្រើន First Edition តួវែងអញ្ចឹងណាបាទតែលើកនេះ Mooliner គឺគេបានដាក់ logo Bentley នៅចំចំហៀងហ្នឹងហ្មងដែលបងប្អូនស្រួលមើលមែនតើថាគឺជា version ថ្មីអញ្ចឹងសម្រាប់តួរថយន្តមកគឺស្អាតមែនតើហ្មងហើយឥឡូវគឺយើងបានបិទ film រួចរាល់បាទតួខាងក្រៅគឺបិទជាមួយនឹង Expert Tech Line តែមុនការបិទ film នេះគឺយើងធ្វើការលាងសម្អាតធ្វើ paint correction ហើយឡាននេះពិសេសហ្មងគឺយើងធ្វើ coating មុនពេលបិទ film ទៀតដើម្បីឲ្យងាយស្រួលក្នុងការបកអតិថិជនគាត់ស្រឡាញ់ពេញចិត្តគឺយើងធ្វើបានអញ្ចឹងនៅ American Seal ចង់ coating មុនបិទក៏បាន coating ពីលើសាច់ film ក៏បានដែរតាមតម្រូវការរបស់អតិថិជនអញ្ចឹងឥឡូវយើងមើលខាងក្នុងបន្តិចមកបងប្អូនអើយខាងក្នុងគឺប្រណិតខ្លាំងហ្មងបាទអញ្ចឹងឥឡូវមកកាមេរ៉ានាំបងប្អូនយើងមកមើលកន្លែងនេះបន្តិចប្លែកមែនតើហ្មងរាល់ដងមាន texture ក្រហមអីចឹងណាតែលើកនេះពីរពណ៌ហ្មងពណ៌សលីជាមួយនឹងក្រហមបាទមើលមកកន្លែង texture នេះខ្ញុំមើលទៅឃើញប្លែកស្អាតហ្មងហើយកន្លែងនេះគឺមាន logo អក្សរ B Bentley បាទ B ដាក់ចំកន្លែងហ្នឹងទៀតបាទឃើញស្អាតមែនតើហ្មងត្រង់កន្លែង Mooliner កន្លែងក្រោមនេះគឺគេដាក់ handcraft ទៀតបាទគឺមានន័យថាការធ្វើដោយដៃនៅ interior ហ្នឹងណាគឺស្អាតមែនតើបងប្អូនអញ្ចឹងឲ្យតែធ្វើដោយដៃគឺមានន័យថា detail ហ្មង very detail ហ្មងឲ្យលុចសេរីខ្លាំងមែនតើហ្មងកន្លែងនេះក៏ដាក់រូបឡានដែរបាទដាក់ Bentayga ហ្មងបាទ Mooliner បាទស្អាតអញ្ចឹងសម្រាប់ស្បែកពូកវិញគឺពណ៌ cherry ភ្ជាប់ជាមួយនឹងបាទ highlight សហើយអំពីកន្លែងដែលខ្នងបង្អែកវិញគឺមានម៉ូដរចនាឆ្នូតស្តៀងទៅនឹងទ្វារដែរបាទស្អាតបាទហើយគេដាក់ Mooliner ហ្មងគឺ version Mooliner នេះស្អាតបងប្អូនប្រណិតខ្លាំងហ្មងអញ្ចឹងសម្រាប់រថយន្តនេះបងប្អូនទាំងអស់គ្នា UV ក៏បិទជាមួយនឹង Expert ដែរ Expert មួយឈុតហ្មង Prime HR Plus គឺធានា lifetime warranty អញ្ចឹងសម្រាប់រថយន្តនេះបងប្អូនទាំងប្រណិតភាពទាំងកម្លាំងទាំងមៀតបាទកេរឈ្មោះគឺប្រណិតភាពមែនតើអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាបាទដែលចង់ថែទាំរថយន្តអាចអញ្ជើញមក American Seal បានសូមអរគុណ